សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺនាងខ្ញុំសូមបង្ហាញពីកាបូបហើយបងប្អូនណាចាហ្នឹងហើយបងប្អូនពេលឥឡូវយើងឈប់ពីរដូវភ្ជុំមែនប៉ុន្តែក៏យើងនៅជាកម្មវិធីបន្តបន្តទៀតដែរបងប្អូនណាអញ្ចឹងបើសិនជាបងប្អូនណាគាត់ក៏មានតម្រូវការចង់បានកាបូបចាបងប្អូនគាត់អាចធ្វើការទិញជាមួយនឹងម៉ូតដែលខ្ញុំបង្ហាញម៉ូតកាបូបដែលខ្ញុំបង្ហាញនេះបងប្អូនចាជាម៉ូតកាបូបយីហោ LV ចាដែលបងប្អូនដឹងហើយថាកាបូបយីហោ LV បងប្អូនដឹងថាម៉ូតវាល្បីអញ្ចឹងណាបងប្អូនហើយម៉ូតហ្នឹងគឺ size M បងប្អូននេះដូចខ្ញុំបង្ហាញអញ្ចឹងគឺនៅក្នុងកាបូបវាមានកូនសោកូនបន្តោងហើយបើនិយាយពីសាច់វិញបងប្អូនគឺល្អប្រាស់ខ្លាំងខ្លាំងមែនតើណាបងប្អូនដូចបងប្អូនគឺធ្លាប់ដឹងហើយថាកាបូបដែលទិញចេញពីខ្ញុំទៅចាគឺសាច់គេល្អប្រាវជាប់បានយូរនេះបងប្អូនក្រាបបងប្អូនមើលឲ្យឃើញវីដេអូផ្ទាល់ផ្ទាល់ដែលខ្ញុំថតបង្ហាញអញ្ចឹងបងប្អូននេះមិនមែនត្រូវចេះតែនិយាយថាកាបូបល្អកាបូបល្អទេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាចាដែលខ្ញុំបង្ហាញផ្ទាល់ផ្ទាល់អញ្ចឹងគឺមើលទាំងអស់គ្នាទទួលយកបានឬយកមិនបានគឺបងប្អូនអាស្រ័យទៅលើភ្នែកបងប្អូនឃើញស្រេចផ្ទាល់ផ្ទាល់តែអញ្ចឹងតែម្ដងបើសិនជាគាត់មានតម្រូវការបងប្អូនកុំភ្លេចធ្វើការ chat កម្មង់ទិញជាមួយនឹង page របស់ខ្ញុំតែម្ដងចាគឺលុយម៉ារឌីឬមួយក៏ D support account Facebook របស់ខ្ញុំហើយបើនិយាយពីសាច់ដែកនេះឃើញទេខ្ញុំឲ្យមើលសាច់ដែកសាច់រូតគេតែម្ដងគឺស្អាតខ្លាំងបងប្អូនចាគឺល្អប្រើចាប្រភេទសាច់ខ្ជូតតែម្ដងហើយបងប្អូន smooth ចេញមកពីខាងក្នុងមកតែម្ដងចឹងមួយមួយទាំងអស់គ្នាបានឃើញចាអាចធ្វើការកម្មង់ទិញឥឡូវនេះណាពេលនេះអីវ៉ាន់នៅមានក្នុងស្តុកស្រេចតែម្ដងមានពណ៌សូកូឡានិងពណ៌សាច់តើបងប្អូនកុំភ្លេចធ្វើការ chat កម្មង់ទាំងអស់គ្នា។